Hello Hello លោកអញ្ញាសៀហ្នឹងហើយយប់មិញមានធនក្បាលឡតចឹងបន្ទាប់ពីសប្បាយជាមួយគ្នាយប់មិញហើយកុំភ្លេចទូតតលុយឲ្យខ្ញុំផងហ្នឹងដែលលោកអញ្ញាថាហើយចេញសិនទៅចាប់ស្អាតអញសងថ្ងៃនេះខ្ញុំសុំទូតតលុយថ្ងៃនេះណាចឹងមនុស្សដែលអញ្ញាបានកម្ពងហ្នឹងមានដូចជាមាត់ដុតទឹកដង2ព្រៃចំហុយមីសួរ3ជ្រូកកដៅ2បិយា2កែសរុបទាំងអស់$450ហៀសៀខ្ញុំតាមមកណាកម្ពងច្រើនមែនអាមនុស្សឈួតណាស៊ីអស់អូមិនបានកម្ពងច្រើនណាចាំខ្ញុំអធិប្បាយឲ្យអញ្ញាស្ដាប់ណាប្រាប់ហើយថាកុំហ្នឹងកំហងឲ្យច្រើនមកឲ្យគេមើលមកវាលេចធ្លោអាលេចធ្លោហើយឯងចាំកុំភ្លេចថ្ងៃនេះទូតតលុយអញផងចាំថាចាំទូតតសរុបពេលក្រោយអីចុះមានក្បាលណាអត់មកសួរអញអត់ថាអូពុកម៉ាក់យកមិនយើងអស់ប្រមាណមួយមួយចុះចិត្តណាអាពេលបងមកនាំគ្នាឈឺនោមហើយអាលោកពួកឯងនេះចុះចិត្តមកចង់ច្រវាក់គិតលុយនឹងម្លេះទុកឲ្យអញនៅជាមួយម្ចាស់ហាងម្នាក់ឯងយ៉ាងកំព្រីអាចាកុំសរុបសិនណាចាំអញទូតតសរុបឲ្យអញកត់ពីលេខទី12ហើយសរុបទាំងអស់វា $850មិនអាចចង់ឲ្យអញកត់ឲ្យដឹងចំនួនថាហើយអត់សមអញចំនួនប្រមាណមែនតែយ៉ាងណាក៏ដោយហើយត្រូវទៅទូតលុយអញក្នុងថ្ងៃហ្នឹងតែហើយអត់ទូតលុយអញក្នុងថ្ងៃហ្នឹងទេអញនឹងយកតំណែងនេះទៅប្រាប់ប្រពន្ធថាខ្ញុំយកមិញហើយកំងច្រើនជាស្រីទៅពីលេខនេះអញយកលុយទៅឲ្យទៅអញ្ចឹងបានល្អហើយមិនបានឲ្យមានលុយរហូតហើយដោះស្រាយបញ្ហាបានរហូតចឹងរឿងគឺវាបាបនេះគឺយើងបានទៅធនាគារជីបម៉ុងដើម្បីឲ្យគេធ្វើ credit card visa ឲ្យយើង credit card visa គឺមាន2ប្រភេទ credit card visa gold និង credit card visa platinum ហេតុផលដែលសារតែប្រើប្រាស់ងាយស្រួលពេលចេញទៅក្រៅប្រទេសគ្រាន់តែឆូតកាតឬថេបលើម៉ាស៊ីនគិតលុយចាយបានលុយត្រឡប់មកវិញរហូតដល់ 1% នៃការចំណាយទាំងអស់របស់យើងកាន់តែពិសេសទទួលបានធានារ៉ាប់រងលើការធ្វើដំណើររបស់យើងនៅក្រៅប្រទេសរហូតដល់$1,000,000ចូលសម្រាប់នៅ Plaza Premium Lounge ទូទាំងពិភពលោកដោយឥតគិតថ្លៃប្រភេទរូបិយប័ណ្ណឯកចាយបានដែរនៅជុំវិញពិភពលោកនឹងមានអត្រាប្តូរប្រាក់ស្តង់ដាសវត្ថិភាពខ្ពស់រាល់ការទូទាត់អស់ចាប់ពី $50ឡើងទៅទាមទារឲ្យវាបញ្ចូលលេខសម្ងាត់អាចប្លុកកាតបានភ្លាមតាមជីបម៉ុងបាំងអាប់ពេលដែលយើងជ្រុះប័ណ្ណកាតយើងអាចធ្វើ credit card visa នៅជីបម៉ុងបាំងគ្រប់សាខា